ញាតិញោមមានដឹងថាខ្លួនឯងមានសំណាងឯងណាសំណាងក្នុងទីនឹងសំណាងអីណាសំណាងត្រង់ថាបានស្ដាប់ធម៌ពុទ្ធណាហើយធម៌ព្រះសម្មាសម្ពុទ្ធនឹងជាធម៌ពិតធម៌ត្រង់មិនមែនជាធម៌លួងលោមទេធម៌ព្យាបាលណាធម៌ព្យាបាលអត់លួងហើយក៏មិនវៃបហាអីដែរព្យាបាលជាធម្មតាវាត្រូវមានឈឺខ្លះអីខ្លះហើយប៉ុន្តែដូចពេទ្យត្រូវវះកាត់ភ្នែកវះកាត់អីហ្នឹងវាមិនខាន់នឹងឈឺខ្លះក៏ប៉ុន្តែបំណងអ្នកវះហ្នឹងមិនមែនឲ្យឈឺទេមែនទេចង់ឲ្យជានិយាយពិតត្រង់ក៏ដូចគ្នាអញ្ចឹងដែរក្នុងភាពជាអ្នកនិយាយជាពិសេសគឺនាំសាររបស់ព្រះសម្មាសម្ពុទ្ធនឹងចាំបាច់ត្រូវមានចិត្តអនុគ្រោះខ្ពស់អនុគ្រោះមិនមែនមានន័យថាទៅលោមចិត្តឲ្យសប្បាយចិត្តទេឧទាហរណ៍ដូចការអនុគ្រោះរបស់ម្ដាយចំពោះកូនពេលដែលកូនឈឺកូនទាស្ករក្របអីចឹងមិនមែនចេះតែឲ្យទេមែនទេជួនកាលដាក់ស្ករច្រើនពេកវាក្តៅខ្លួនឬក៏វាខូចធ្មេញមែនទេអញ្ចឹងអាការមិនឲ្យតាមចំណង់ចិត្តរបស់កូននាពេលខ្លះហ្នឹងមិនមែនជាការព្យាបាទទេមិនមែនជាការធ្វើបាបកូនទេតែជាការអនុគ្រោះដ៏មានជម្រៅដែលកូនតូចមិនអាចយល់បានហើយកូនអាចនឹងខឹងចំពោះការហាមឃាត់របស់ឪពុកម្ដាយតួយ៉ាងអាត្មាក៏ធ្លាប់ខឹងញោមដែរកាលពីតូចណានិយាយពីឲ្យតែមានបុណ្យកឋិននេះណាគេចាក់វីដេអូឯណានោះងាយបានទៅតែអាត្មានឹងវិន័យតឹងក្នុងគ្រួសារនឹងតឹងមែនតែនហ្នឹងហើយបុណ្យកឋិនបានតែវត្តចិត្តផ្ទះនោះក្រៅពីនឹងអត់ឲ្យដើរទៅមើលវីដេអូអីឆ្លងកាត់ភូមិដោយគេហើយគេតែទៅហើយគេមើលរឿងហើយមកវិញគេនិយាយអីឡើងខ្មួលអូអីមិនដូចអូគេអូគេយូយូគិតថាអូអត់ស្រឡាញ់ទៀតគេនៅគិតវាអត់ឃើញនៅក្មេងពេកហ្នឹងគិតពីការបារម្ភគិតពីការគិតគូររបស់គាត់ជាក្នុងនៃអូបេខានេះរបស់ឪពុកម្ដាយហ្នឹងគិតវាអត់ឃើញពីព្រោះគាត់មិនចង់ឲ្យយើងដើរលេងច្រើនខ្លាចយើងវាខូចខ្លាចយើងនឹងសែបគប់មិនល្អហ្នឹងហើយមានពេលមួយអាត្មាឡើងលើដើមស្វាយយំម្នាក់ឯងមិនសត់អាខ្លួនឯងមិនសត់ខ្លួនឯងដូចអូគេគេដើរលេងឯណាក៏បានឯងអត់អញ្ចឹងពេលនៅវ័យក្មេងមែនតើនឹងអត់ដឹងទេអត់ដឹងពីស្អីដែលជាការបារម្ភរបស់គាត់ទេឃើញទេមានតែឪពុកម្ដាយនឹងឯងដែលហ៊ានហាមយើងបើមិត្តភក្តិគេទៅវល់ទៅតលេងត្រឹមមិញមាពូអីជួនកាលគេអត់ហ៊ានហាមហ្មងទៀតអ្នកហ៊ានជាងគេម៉ែឪនឹងឯងដែលហ៊ានហាមប៉ុន្តែ
ធ្វើម៉េចឲ្យកូនតូចមិនយល់ដល់តែធំដឹងក្តីទៅក្លេកមើលអ្នកដើរលេងទាំងអស់ហ្នឹងអត់ប្រយោជន៍ទាំងអស់បានដឹងគុណញោមវិញថាអូកុំទៅញោមហាមនោះកុំអីប្រោខោងគេដែរឃើញទេអានោះដល់យើងដឹងដល់យើងទទួលបានផលណាយើងខុសពីគេទៅបានយើងដឹងហ្នឹងហើយមិនបានអាត្មានិយាយរឿងហ្នឹងអាត្មានិយាយពីការបញ្យលធัวពិតធัวមែនហ្នឹងអញ្ចឹងនៅពេលដែលគាត់មិនទាន់យល់វាមិនចម្លែកទេដែលគេគាត់ខឹងហ៎មែនទេណាប៉ុន្តែអ្នកយល់ហើយប្រកាសជា thank you ហ៎អានោះតលយល់ទេតលយល់ហ្នឹងហើយអញ្ចឹងបានមានញាតិញោមគាត់មកសារភាពនេះពីមុនក៏ធ្លាប់ជេរអាត្មាដែរហ្នឹងខឹងណាគាត់ថាអាត្មាមិនដឹងជាស្អីទៅតែគេទៅតែឯងពោះស្ដាប់ទៅដូចទៅមែនហ្នឹងមែនទេហ្នឹងហើយខ្វះអីគេថាព្រះសម្មាសម្ពុទ្ធនឹងនិយាយទៅគេហ្នឹងនិយាយបៀតបៀនគេប៉ុន្តែបៀតបៀនឬមិនបៀតបៀនវាអាស្រ័យលើផ្លូវចិត្តរបស់យើងអ្នកនិយាយណាដូចម្ដាយចាប់កូនកោសខ្យល់អញ្ចឹងកូនរើផងយំផងជេរផងក៏មានដែរកូនខ្លះក្តិចទៀតមែនទេដោយកូនហ្នឹងគាត់មិនយល់ពីបំណងរបស់យើងទេហ្នឹងពេលហ្នឹងគាត់ត្រូវតែខឹងប៉ុន្តែភាពជាម្ដាយហ្នឹងមិនអាចខ្លាចកូនខឹងហើយទុកឲ្យកូនឈឺទេអញ្ចឹងមែនទេទូនាទីភិក្ខុសង្ឃញាតិញោមចំពោះពុទ្ធបរិស័ទហ្នឹងត្រូវទុកញាតិញោមហ្នឹងបើថាជាអ្នកមានគុណប្រកេនចង្ហាន់ថាដូចជាញាតិជាញោមអញ្ចឹងក៏ប៉ុន្តែនៅពេលដែលបយលធัวត្រូវទុកដូចជាកូនអញ្ចឹងត្រូវទុកដូចជាកូនសិស្សត្រូវទុកដូចជាកូនពីព្រោះទូនាទីហ្នឹងស្តៀងទូនាទីឪពុកម្ដាយទូនាទី5របស់ឪពុកម្ដាយទី1ណែនាំកូនមិនឲ្យធ្វើអាក្រក់ហ្នឹងឃើញទេទី2ណែនាំកូនឲ្យធ្វើល្អទី3អីឲ្យកូនសិក្សារៀនសូត្រហ្នឹងមានចំណេះទី4ហ្នឹងបើកូនត្រូវការគូសកលត្រូវតែរៀបចំមង្គលឲ្យកូននឹងទី5ចែកមុខលបឬក៏ទ្រព្យសម្បត្តិអីអញ្ចឹងជាទូនាទីដល់ទៅពិខុសង្ឃចំពោះពុទ្ធបរិស័ទមានទូនាទីអញ្ចឹងដែរទី1អាទី1និងទី2ដូចឪពុកម្ដាយនិងកូនអញ្ចឹងទី1ណែនាំពុទ្ធបរិស័ទឲ្យវាចាអំពើអាក្រក់អាក្រក់ហ្នឹងអាខុសហ្នឹងក៏អាក្រក់ដែរមិនទាល់ទៅប្លន់គេទេអាជឿខុសប្រព្រឹត្តខុសចាកលងធัวនោះចាត់ទុកថាខុសហើយនោះទី2ណែនាំឲ្យគាត់តាំងនៅក្នុងសេចក្តីល្អអញ្ចឹងទី1ទី2ដូចឪពុកម្ដាយនិងកូនអញ្ចឹងហ្នឹងហើយទី3ត្រូវព្យាយាមពន្យល់ឬក៏มันអាចទុកឲ្យពុទ្ធបរិស័ទហ្នឹងនៅតែប៉ុណ្្នឹងឯងត្រូវតែពន្យល់ត្រូវតែបង្រៀនធัวណាសេចក្តីល្អណាឬក៏មេគាណាដែលបរិស័ទមិនតាន់យល់ដែលមិនតាន់បានស្ដាប់ឲ្យគាត់បានស្ដាប់ព្យាយាមអញ្ចឹងព្យាយាមត្រេះរិះអញ្ចឹងថាតើមានស្អីដែលញាតិញោមអត់តាន់ដឹងជារឿងល្អក៏ប៉ុន្តែក៏អត់តាន់ដឹងអញ្ចឹងត្រូវតែយកមកប្រាប់ហើយទី4ប្រាប់ហើយបញ្យលហើយសំដែងហើយក៏អត់យល់ត្រូវតែបញ្យល
នឹងមិនឲ្យគាត់នៅអញ្ចឹងទេទី5អនុគ្រោះដល់ចិត្តល្អហើយទី6និយាយពីផ្លូវទៅកាន់សុណភានអីច្បាស់លាស់អត់បន្លំបកកើឯងជាទូនាទីអញ្ចឹងអញ្ចឹងនៅពេលដែលភិក្ខុសង្ឃលោកគោរពតាមទូនាទីហ្នឹងវាច្បាស់ណាស់ថាអ្នកដែលមិនយល់ប្រកបជាថាលោកហ្នឹងបៀតបៀនឬក៏និយាយប៉ះញាតិញោមឲ្យតែនិយាយច្បាប់ប៉ះមនុស្សខូចឯងមែនអត់ឥឡូវតែនិយាយច្បាប់មកនិយាយប៉ះចោលឡើយនោះប៉ះសិតចោលឡើយនោះអញ្ចឹងទូនាទីប៉ូលីសទៅធ្វើម៉េចអញ្ចឹងបានយើងត្រូវចែកឲ្យច្បាស់ដែរថាដូចម្ដេចដែលហៅថានិយាយបៀតបៀនពាក្យថានិយាយបៀតបៀនមិនមែនយើងស្ដាប់ពាក្យសម្ដីខាងក្រៅទេត្រូវមើលទៅដល់ចិត្តខាងក្នុងថាតើអ្នកនិយាយនឹងចង់ឲ្យយើងទៅជាយ៉ាងណាចង់ឲ្យយើងយល់ពីអីកុំអោយតែថាប៉ះរឿងយើងជាការបៀតបៀនមិនមែនទេឧទាហរណ៍ថាយើងកំពុងវែងផ្លូវនិយាយពីដើរផ្លូវណាហើយយើងគិតថាអាហ្នឹងហើយផ្លូវទៅកាន់វត្តស្អីវត្តធម្មសាមគ្គីមែនទេយើងស្រែកប្រាប់ថាទេខុសហើយផ្លូវហ្នឹងវាខុសពីគំនិតយើងគំនិតយើងយើងយល់ថាអាហ្នឹងហើយផ្លូវត្រូវទៅហ្នឹងប៉ុន្តែអ្នកនោះដឹងថាយើងដើរខុសហើយក៏ស្រែកប្រាប់ដោយចិត្តអនុគ្រោះទេថាខុសទេផ្លូវនឹងច្រឡំហើយអញ្ចឹងមិនមែនឲ្យតែខុសការដែលយើងគិតខុសការដែលយើងយល់ចាត់ទុកជាការបៀតបៀនមិនមែនទេអញ្ចឹងណាមែនទេមែនទេអញ្ចឹងមែនទេមែនទេមែនឲ្យតែផ្ទុយពីការដែលយើងគិតសិតតែជាការបៀតបៀនវាច្បាស់ណាស់ថាសិទ្ធសេរីភាពប៉ុន្តែយើងតើយើងយល់ពាក្យថាសិទ្ធសេរីភាពនឹងយ៉ាងម៉េចទេសិទ្ធិសេរីភាពមានន័យថាយើងមានសេរីភាពក្នុងការគិតមានសេរីភាពក្នុងការនិយាយដែលមិនប៉ះពាល់សិទ្ធិអ្នកដទៃដែលមិនខូចប្រយោជន៍អ្នកដទៃពាក្យបញ្យលដូចគ្នាចឹងដែរហ្នឹងហើយអញ្ចឹងបើសិនបើយើងស្របតាមមនុស្សទាំងអស់និយាយមិនកែប្រែនិយាយមិនបញ្យលនិយាយមិនបើកផ្កាសួរថាបានប្រយោជន៍អីឥឡូវឧទាហរណ៍ដោយអង្គការ Vision ហ្នឹងCompany Vision ហ្នឹងតើកាលណាចុះទៅព្យាបាលមានន័យទៅកែប្រែគាត់ហើយកែប្រែពីងងឹតឲ្យមកភ្លឺហើយបើទៅដល់ស្ទាបស្ទាបអឺបានហើយទៅវិញចុះបានហើយទៅវិញចុះខ្ញុំមិនហ៊ានកែទេខ្លាចតែឯងឈឺថែមអូនឹងមិនមិនឈ្មោះថាទៅព្យាបាលទេមិនចឹងមិនចឹងធម្មទេសនាដូចគ្នារាល់ធម្មទេសនាទាំងអស់ការផ្ដល់នៅធម្មទានទាំងអស់គឺផ្ដល់នូវគំនិតក្នុងការកែប្រែពីភាពមិនច្បាស់លាស់ឲ្យមកច្បាស់លាស់ពីការយល់ខុសមកយល់ត្រូវនឹងទៅឈ្មោះថាជាធម្មទេសនាដែលថាសប្បទានំធម្មទានំជីនីតិដែលធម្មទានឈ្នះអស់ទានទាំងពួងទល់តែឲ្យការយល់ត្រូវបើសិនតែគ្រាន់តែលោមថាអញ្ចឹងបានហើយសិតគេទុកឲ្យគេធ្វើមិនមែនធម្មទានទេមិនមែនទេនឹងអញ្ចឹងបានថ្មប្រហោះវីដេអូមុននឹងបន្តិចគេផ្ញើមកថ្មព្រាតថ្មដឹងឯអ្នកឃើញរឿងអញ្ចឹងក៏ដឹងថាបើថ្មនិយាយទៅគេឃើញច្រើនអរគុណដែរអ្នកមានព័ត៌មាននេះជាតែផ្ញើឲ្យថ្មឲ្យញាតិញោមមើលទៅដល់ថ្មអ្នក Facebook សម្បើមណាស់ប៉ុន្តែបិទថ្មគ្មានសូវដឹងរឿងអីទេគេផ្ញើឲ្យអ្នកផ្ញើឲ្យចឹងក៏ដឹងទៅ
មានស្ត្រីម្នាក់ហ្នឹងគាត់ឡើងនោះទៅនៅលើបល្ល័ង្កព្រះអញ្ចឹងទៅរំគុយពេនភ្នែនអញ្ចឹងណាបញ្ញាញោមមិនតាន់ឃើញអាត្មាទៅផុសហ្នឹងហើយអាត្មាឃើញគេផុសហើយនិយាយពីអ្នកជេរថាជេរនោះជេរហ្នឹងអាជេរធ្វើអីហ្នឹងអាជេរធ្វើអីអាគាត់ឯនោះខុសអាឯងនេះបចោលវិញមានលើសគ្នាអីអាមួយខុសដោយមច្ឆាទិដ្ឋិអាមួយទៀតខុសដោយតោស័កជេរបចោលហ្នឹងវាអត់ចំណេញហើយអីអាត្មាថាអំពើទាំងអស់ហ្នឹងវាមិនអាចបាត់ដោយសារតែយើងខឹងទេដល់រាប់ណាយើងមិនពន្យល់មនុស្សឲ្យយល់ហ្នឹងធ្វើម៉េចគាត់នឹងបានកែប្រែអញ្ចឹងដើម្បីតបតនឹងការដែលយើងជេរគឺមានតែជេរតវិញនឹងឯងមែនអត់ឥឡូវគេខុសបើយើងអត់ពន្យល់យើងបចោលមកហើយសួរថាអ្នកនោះដើម្បីតស៊ូជាមួយយើងក៏ធ្វើម៉េចគឺអត់មាត់បចោលវិញនោះគាត់នឹងដុបបុលហ្នឹងឃើញទេហើយបានស្មានថាវាមិនចម្លែកទេដែលសង្គមយើងសម្បូររឿងជឿភ្នាក់ផ្អើលចឹងចឹងវាមិនចម្លែកទេពីព្រោះអីរឿងទាំងឡាយកើតឡើងវាសមតាមហេតុមានហេតុទើបកើតឡើងហ្នឹងហើយពីព្រោះអីពីព្រោះចាច់ចាច់ចាច់ចង់និយាយហ្នឹងហើយស្មានថាវាសមតែអញ្ចឹងសង្គមយើងសមតែអញ្ចឹងប៉ុន្តែហេតុអីបានជាយើងអត់ចូលចិត្តព្យាបាលគ្នាម្ដងបន្តិចម្ដងបន្តិចនេះតាមទូនាទីដែលអាត្មានិយាយនេះយើងអត់នាំគ្នាព្យាបាលដោយការពន្យល់ផ្លូវពិតផ្លូវត្រង់ទេហ្នឹងហើយជឿនកាលអ្នកដែលនិយាយពិតនិយាយត្រង់ត្រូវដុំថ្មរបស់អ្នកផងទាំងពួងអាត្មាធ្លាប់ត្រូវដុំថ្មតាប៉ុន្តែថ្មត្រូវគាត់ទេមិនត្រូវដល់អាត្មាទេណាធ្លាប់ដែរបានគាត់នឹងវារឹងដែរបើគាត់ស្លឹកអីទៅសដុំថ្មអូជួបហើយមិនចឹងមិនមែនត្រឹមតែពាក្យសម្ដីទេណាអញ្ចឹងបានអ្នកខ្លះនឹងជេរអាត្មាត្រឹមតែប្រយោលអញ្ចឹងគិតថាអាត្មានឹងវិភ័យអាត្មាមិនមែនត្រឹមប្រយោលទេអាគេជេរចំមុខនឹងក៏មានដែរអាជេរយល់មុខនឹងក៏មានដែរហើយមិនត្រឹមតែជេរទេផ្លោងដុំថ្មពេលយប់ទៀតក៏មានដែរពីព្រោះតែយើងនិយាយរឿងពិតនឹងឯងហ្នឹងគេយល់ថាប៉ះពាល់គេឃើញទេប៉ិនធ្វើម៉េចយើងទៅទាស់មួយគាត់ថាធ្វើម៉េចបើគាត់យល់អញ្ចឹងថ្មែមើលឃើញពួកគាត់ដូចកូនក្មេងដែលយើងចាប់កោសខ្យល់អញ្ចឹងក៏អត់យល់ពីបំណងដែលយើងចង់ប្រាប់ដែលយើងចង់ពន់យល់ម្ល៉េះហើយវាមានទុកតាមតណើទៅមិនដឹងទៅធ្វើម៉េចបើគាត់យល់អញ្ចឹងគាត់ភ័យមិនគាត់ជាមនុស្សអាក្រក់ទេគាត់ខ្លាចយើងបំបត្តិប្រពៃនេះយើងខ្លាចយើងនឹងធ្វើឲ្យបាត់មរតករបស់ដូនតាគាត់វាមានចំណែកល្អដែរខ្ជូតរបស់គាត់ដែរអាខ្ជូតរបស់គាត់ហ្នឹងគាត់ស្រឡាញ់អាទម្លាប់របស់គាត់អាហ្នឹងយើងត្រូវមើលឲ្យឃើញណាថាគាត់ខ្ជូតដែរយល់ទេគាត់នៅខ្ជូតរបស់គាត់ចឹងដែរហ្នឹងហើយបើគាត់នៅខ្ជូតរបស់គាត់ហ្នឹងគាត់
វាមិនទាន់ដល់ចំណុចមួយដែលគាត់ត្រូវការមែនទែនទេគាត់គាត់តែខ្លាចបាត់ដូចញោមម្នាក់នៅជិតវត្តមើលវត្តអាត្មាឃើញនឹងនៅពោធិ៍សាត់គាត់ទស្សនភាពប្រាប់អាត្មានៅអាមេរិកកាលអាត្មាទៅអាមេរិកគាត់អត់ស្ដាប់ទេគាត់ទៅជឿលោកណាផ្សេងនិយាយពីអាត្មាមិនមិនគាត់ជឿចាស់គាត់ស្អប់ថាអាត្មានឹងលោកយេស៊ូវចឹងទៅគាត់ស្អប់វត្តអីទៅអត់ដុតធូបអត់អីចឹងអត់ធ្វើនេះធ្វើនោះអត់ពូតភ្នំខ្សាច់អីចឹងឃើញទេដល់ពេលទៅដូចនៅ Fresno ហ្នឹងឯងញោមញោមគាត់ទៅវត្តប្រជុំគ្នាថ្ងៃសិលគាត់ថតឌីសចាយថតទៅឃើញមុខអាត្មាដំបងក្តៅទៅអញជៀសពីនោះមកជួបនេះទៀតណ៎នៅនោះទៅវានៅចិត្តមកនេះឃើញទៀតប៉ុន្តែដល់ពេលគេចាយទៅគេស្ដាប់ទៅគេមកវត្តគេនិយាយណ៎គេបានរឿងនិយាយណ៎គេចាយទៅដល់ចាយលើក្រោយដូចថាព្រោះគិតអីមិនកើតណាយកទៅយកទៅយកទៅស្ដាប់ទៅដល់អាត្មាទៅគាត់មកសុំទោសដែរអាត្មាថាអាហ្នឹងដូចអ្នកស្មូតថាហេតុតែមិនដឹងធម៌ហ្នឹងឯងអញ្ចឹងយើងចាត់ទុកថាមិនដឹងអញ្ចឹងបានយើងនៅជាពុទ្ធជនអញ្ចឹងទេប៉ុន្តែបើយើងលើកចិត្តគិតបន្តិចគួរតែអាណិតពួកគាត់អាណិតមែនតើអញ្ចឹងឯងបានជាយើងអាចយល់ទៅដល់ប្រតិយរបស់ព្រះអរិយៈថាហេតុអីបានលោកអត់ប្រកាន់មនុស្សមនុស្សកាន់តែធ្វើខុសលោកកាន់តែមានប្រតិយអាណិតមកពីហេតុអីដូចយើងឃើញកូនក្មេងអត់ដឹងអីចឹងអត់ដឹងអីចឹងហ្នឹងហ្នឹងនៅពេលដែលយើងកើតបញ្ញាម្ដងមកកាលទេម្ដងមកកាលទៅក៏វាពិបាកដែរយើងហ្នឹងហ្នឹងហើយចឹងឯងចឹងញោមណាទេផ្ញើមេសសេឲ្យអាត្មាផ្ញើរូបហ្នឹងក៏ថាអស់កម្លាំងដល់ហើយឃើញចឹងហ្នឹងបានអាត្មាមកគិតថាអ្នកដែលគួរតែអស់កម្លាំងអាត្មានេះទេមែនទេពីព្រោះអាត្មាអ្នកនិយាយរឿងហ្នឹងភេទពិតអាត្មាអស់កម្លាំងម្ដងម្ដងមែនប៉ុន្តែដល់យើងគិតត្រូវឡើងវិញគួរតែត្រូវមានកម្លាំងជាងមុនណាជាពេលវេលាដែលយើងត្រូវតែនិយាយជាងមុនដូចជាពេលដែលយើងឃើញកូនឈឺអញ្ចឹងហ្នឹងហើយយើងមិនបានតាំងចិត្តជាម្ដាយមែនទេដែលឃើញកូនឈឺឲ្យដើរចោលហ៎មែនទេក៏ប៉ុន្តែបើចិត្តជាម្ដាយឪពុកមែនទេបើឃើញកូនឈឺកាន់តែព្យាបាលកាន់តែគិតហ្នឹងហើយកលឹះបន្តិចបន្តិចដែលធ្វើឲ្យស្មាននៅតែនិយាយតទៅទៀតនឹងឯងហ្នឹងហើយហើយកុំខឹងអីដូចស្មាធ្លាប់ប្រាប់តាំងពីរឿងអីណាព្រះពោធិសត្វតាំងស្អីស្អីណាណីហ្នឹងស្មាថាកុំខឹងមនុស្សម្នាក់ហ្នឹងដល់រាប់ណាមិនអស់បុគ្គលអ្នកយល់ខុសច្រើនទេបុគ្គលអ្នកចេញចឹងចឹងមកនៅតែមានហ្នឹងហើយប្រភពវាត្រូវមានពីព្រោះមានអ្នកជឿណាអញ្ចឹងបានស្មាននិយាយលេងនៅស្រុកខ្មែរអញ្ចឹងបាច់ទៅរកបណ្ឌិតមកពីណាទេឲ្យតែមនុស្សឈួតឈួតទៅនិយាយគឺជឿសាក់អាត្មាទៅបើកប៉ាក់មួយបើមានអ្នកគ្រប់គ្រងដែរមិនបាច់និយាយអីនិយាយតែកំ pl ែងតិចច្រើនដឹងហ៎មែនទេហ្នឹងសាក់មកសាក់ទៅបើកប៉ាក់មួយបើមានអ្នកគ្រប់គ្រងណាប៉ុន្តែតិចច្រើនដឹងហ៎អញបាច់យកអ្នកប្រាជ្ញយកទៅនិយាយនឹងអ្នកមោតស័កនឹងស្មាផ្ដើមប៉ុណ្ណឹងហើយយើងធ្វើធម្មសន្ទនាទៅមាននៅតែម្អងជួយណាញាតិញោមមានអីលើកឡើងហ្នឹងញាតិញោមអាចបញ្ចេញពីការយល់ដឹង
ក៏បានអត់អីអាត្មាចង់ស្ដាប់ដែរណា